តាមប្រកាសថាលោកនឹងមិនខ្លាយជាជួនផ្ដាច់ការទេបើជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកអាណាត់បន្ទំអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបាននិយាយកាលពីថ្ងៃអង្គារថាលោកនឹងមិនខ្លាយជាជួនផ្ដាច់ការនោះទេប្រសិនបើលោកឈ្នះឆ្នោតខ្លាយជាប្រធានាធិបតីអាមេរិកម្ដងទៀតនេះបើតាមការស្រង់សម្ដីរបស់ទីភ្នាក់ងារសារព័ត៌មានរ៉យទ័រ ការប្រកាសយ៉ាងបែបនេះធ្វើឡើងគណៈមានការប្រមៀនពីអ្នកនយោបាយនៃគណៈបកប្រជាធិបតេយ្យនិងអ្នកនៅក្នុងគណៈបកសាធារណរដ្ឋមួយចំនួនថាអាមេរិកស្ថិតនៅក្នុងគ្រោះថ្នាក់នៃការคลายជាប្រទេសដាច់ការប្រសិនបើលោកត្រាំឈ្នះឆ្នោតឆ្នាំ2024ខាងមុខនេះ ឆ្លើយទៅនឹងសំណួរថាតើលោកនឹងคลាយជាជនបដិការឬយ៉ាងណាលោកដូន៉ាត្រាំថ្លែងយ៉ាងដូចនេះថាអន្តេអន្តេលើកលែងតែថ្ងៃដំបូងលោកគូបញ្ជាថានៅថ្ងៃទី1លោកនឹងប្រើអំណាចប្រធាននីតិប្បញ្ញត្តិដើម្បីបិទព្រំដែនភៀកខាងត្បូងជាមួយមីស៊ីញនិងពង្រឹងការឃួងយកព្រេងទំរំរោមនឹងឆ្លើយយ៉ាងដូចនេះបៃកជនប្រធាននីតិប្បញ្ញត្តិមកពីគណៈបកសាធិរណរដ្ឋដដាលត្រូវបានគេសួរសំណួររហូតដល់ទៅ2ដងថាតើលោកនឹងប្រើអំណាចដើម្បីសងសឹកទៅលើគូប្រជែងនយោបាយរបស់ខ្លួនឬមួយក៏យ៉ាងណា ប្រសិនបើជាប់ឆ្នោតក្នុងគំឡងការបោះឆ្នោតឆ្លើយសំណួរផ្សាយតាមទូរទស្សន៍ពិសាលរដ្ឋ Iowa កាលពីថ្ងៃអ ng គៀកកន្លងទៅកណ្ដាលមោលោកដូណ៉ាត្រាំអាចនឹងប្រគួតយកដំណែងនៅសេតវិមានឡើងវិញជាមួយប្រធាននាយធិបតីគណៈបកប្រជាធិបតេយលោកចូបៃដិនក្នុងការបោះឆ្នោតនេខាយវិជការខមុកនេះបានលើកឡើងជារឿយៗពីការដាក់ទោសលើគូប្រកួតប្រជែងនយោបាយប្រសិនបើឈ្នះឆ្នោត លោកត្រាំបាននិយាយនៅក្នុងសនត្រកថានឹងបង្ហាញខ្លួនផ្សេងផ្សេងតាមទូរទស្សន៍នៅឆ្នាំនេះថាគោលដៅរបស់លោករូមីនលោកបៃដិនរដ្ឋអញ្ញាដែលចោតប្រកាន់លោកពិបត្តិអូក្រិតកម្មរອບសម្ក្រសួងយុតិធធននិងកិច្ចការធិបតេយ្យសហពន្ធគូបញ្ជាក់ថា លោកត្រាំធ្វើជាប្រធានាធិបតីសហរដ្ឋអាមេរិកនៅចន្លោះឆ្នាំ2017ដល់ឆ្នាំ2021ហើយបានបដិសេធមិនទទួលស្គាល់ថាលោកបានចាញ់លោកបៃដិនក្នុងឆ្នាំ2020នោះទេចាត់តាំងពីពេលនោះមកអ្នកនយោបាយរូបនេះបានផ្សព្វផ្សាយការអះអាងមិនពិតថាការបោះឆ្នោតឆ្នាំ2020មានការលួចបន្លំរហូតដល់បង្កឲ្យមានការបះបោរដល់សហ ਾਇ មពីអ្នកគមត្ររបស់លោកនៅវិមានកម្មិតូលកាលពីថ្ងៃទី6ខែមករាឆ្នាំ2021ការអះអាងថាការ បោះឆ្នោតអណត្តិមុនពេញដោយការលួចបន្លំក៏ជាផ្នែកមួយនៃយុទ្ធសាស្ត្របោះឆ្នោតរបស់លោកត្រាំនាពេលនេះផងដែរលោកត្រាំក៏មានដៃគូប្រគួតប្រជែងក្នុងគណបកសាធារណរដ្ឋរបស់លោកផ្ទាល់ដើម្បីក្លាយជាបេក្ខជនប្រធានាធិបតីផ្លូវការក្នុងនោះរួមមានអភិបាលរដ្ឋ Florida លោក Ron DeSantis និងអតីតឯកអគ្គរដ្ឋទូតสหរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិគឺលោកស្រី Nikki Haley ជប៉ុននឹងសកម្មភាពដូចជាសន្តរកថានេះពេលកន្លងមកអ្នកនយោបាយពីគណៈប្រជាធិបតេយ្យរូមមានលោកចូបៃដិនបានប្រមានម្ដងហើយម្ដងទៀតថាលោកត្រាំគឺជាការគម្រាមគំហែងដល់លទ្ធិប្រជាធិបតេយ្យហើយថាអាណត្តិទី2របស់លោកអាចឈានទៅដល់សម័យកាលបដិការអាមេរិកដែលមិនធ្លាប់មានពីមុនមកនិងគ្រោះថ្នាក់បំផុត